បច្ចេកវិទ្យា Update Today សូមស្វាគមន៍អ្នកវិទ្យាសាស្ត្ររកឃើញហើយហេតុអ្វីបានជាមនុស្សស្រីចូលចិត្តបោកចិត្តប្រស្មោះនេះបើតាមការសិក្សាពីសាកលវិទ្យាល័យ Oxford នៅក្នុងប្រទេសចំនួន19ដោយហេតុតែមានចម្ងល់ថាហេតុអ្វីបានជាមនុស្សស្រីមួយចំនួនចូលចិត្តបោកចិត្តបរោះដែលស្មោះស្ម័គ្រទៅនឹងស្នេហាឲ្យស្រក់ទឹកនេត្រាម្ដងហើយម្ដងទៀតនោះអ្នកវិទ្យាសាស្ត្រមួយក្រុមនៃសាកលវិទ្យាល័យកំពូលដូចជាសាកលវិទ្យាល័យ Oxford នៃចក្រភពអង់គ្លេសនិងសាកលវិទ្យាល័យ Melbourne ប្រទេសអូស្ត្រាលីបានបើកការស្រាវជ្រាវដ៏លម្អិតមួយអ្នកវិទ្យាសាស្ត្រមកពីសាកលវិទ្យាល័យ Oxford និង Melbourne បានស្វែងយល់អំពីមូលហេតុដែលស្ត្រីចូលចិត្តបោកចិត្តបរោះតាមរយៈការសិក្សាមួយដែលមានមនុស្សចូលរួមប្រមាណជា254នាក់មកពី19ប្រទេសផ្សេងៗគ្នាយោងតាមការដកស្រង់ប្រភពព័ត៌មានពីគេហទំព័រវិទ្យាសាស្ត្រ Unilad បានឲ្យដឹងបន្តថាអ្នកចូលរួមនៅក្នុងការសិក្សានេះគឺរួមមានស្ត្រីចំនួន116នាក់និងបុរសចំនួន138នាក់ដែលសុទ្ធតែមានទំនាក់ទំនងស្នេហាហើយពួកគេគឺត្រូវបានស្នើសុំឲ្យវាតម្លៃភាពទាក់ទាញដៃគូរបស់ខ្លួននិងបុគ្គលដែលពួកគេលួចមានទំនាក់ទំនងជាមួយគ្នាស្ងាត់ស្ងាត់នោះការសិក្សានេះគឺមានគោលបំណងស្វែងយល់អំពីតត្តភាពជាក់ស្ដែងនៅពីក្រោយភាពមិនស្មោះត្រង់របស់ពួកគេជាមួយនឹងដៃគូហើយប្រើប្រាស់នៅកម្រងសំណួរដែលមានរចនាសម្ព័ន្ធដើម្បីសួរតាក់ទងទៅនឹងភាពទាក់ទាញនៃរូបរាងខាងក្រៅនិងផ្លូវអារម្មណ៍ក្រុមអ្នកស្រាវជ្រាវបានត្រួតពិនិត្យដោយផ្អែកទៅលើទ្រឹស្ដីសំខាន់ៗចំនួន2ទី1ទ្រឹស្ដីតាក់ទងទៅនឹងសែនល្អគេរកឃើញថាស្ត្រីមួយចំនួនក្បត់ចិត្តដៃគូស្នេហាដើម្បីភ្ជាប់ទំនាក់ទំនងជាមួយនឹងបុរសផ្សេងទៀតដែលមានលក្ខណៈសម្បត្តិល្អជាងដូចជាហ្សែនរបស់បុរសនោះជាដើមដែលអាចឲ្យពួកគេមានបត្រាបត្រីដែលមានរូបសម្រស់ស្រស់ស្អាតនិងប្រាជ្ញាឆ្លៀសវៃទ្រឹស្ដីទី2គឺតាក់ទងទៅនឹងការបដូរដៃគូដើម្បីស្ថិរភាពជីវិតត្រង់នេះអ្នកវិទ្យាសាស្ត្របានសង្កត់ធ្ងន់ថាស្ត្រីមួយចំនួនត្រូវបានដៃគូដែលកាន់តែល្អមានទាំងសមត្ថភាពនិងធនធានដើម្បីទទួលបាននូវជីវិតល្អប្រសើរឬក៏ដៃគូដែលយល់ចិត្តពួកគេជាងដៃគូមុនការសិក្សាពីសំណាក់អ្នកជំនាញនៃសាកលវិទ្យាល័យកំពូលទាំងអស់នេះគឺបានឆ្លុះបញ្ចាំងអំពីកត្តាវិវត្តដ៏ស្មុគស្មាញនៅពីក្រោយភាពមិនស្មោះត្រង់របស់មនុស្សក៏ប៉ុន្តែពួកគេក៏បានទទួលស្គាល់អំពីតម្រូវការនៅក្នុងការស្រាវជ្រាវបន្ថែមលើប្រធានបទទាំងអស់នេះផងដែរក្រុមហ៊ុន Neuralink របស់លោក Elon Musk ត្រូវបានយល់ព្រមពីកាណាដាហើយនៅក្នុងការសាកល្បងដាំបន្ទះឈីបក្នុងគូក្បាលមនុស្សជាលើកដំបូងក្រុមហ៊ុន Neuralink ដែលជាក្រុមហ៊ុនផលិតឈីបសម្រាប់ដាំក្នុងគូក្បាលមនុស្សរបស់កំពូលមហាសេដ្ឋីពិភពលោកគឺលោក Elon Musk បាននិយាយកាលពីថ្ងៃពុធកន្លងទៅនេះថាខ្លួនបានទទួលការយល់ព្រមជាលើកដំបូងពីនាយកតកសុខភាពកាណាដាដើម្បីចាប់ផ្ដើមសាកល្បងព្យាបាលអ្នកជំងឺនៅក្នុងប្រទេសកាណាដានេះបើយោងតាមការចេញផ្សាយដោយភ្នាក់ងារសារព័ត៌មាន CNA Neuralink បានលើកឡើងថាការសិក្សារបស់ប្រទេសកាណាដាគឺមានគោលបំណងវិតម្លៃសុខភាពនិងមុខងារដំបូងនៃការផ្សំរបស់វាដែលអនុញ្ញាតឲ្យអ្នកជំងឺឬក៏អ្នកជំងឺខ្វិននៃអវយវៈទាំង4អាចគ្រប់គ្រងឧបករណ៍ខាងក្រៅដោយគ្រាន់តែប្រើការគិតរបស់ពួកគេទន្ទឹមទៅនឹងរឿងទាំងអស់នេះដែរមន្ទីរពេទ្យបណ្ដាញសុខភាពរបស់សាកលវិទ្យាល័យកាណាដាបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ដាច់ដោយឡែកមួយថាទីតាំងសាកលវិទ្យាល័យតូរ៉ុនតូរបស់ខ្លួននឹងត្រូវបានជ្រើសរើសដើម្បីអនុវត្តនីតិវិធីវះកាត់នេះគួរជម្រាបជូនផងដែរថាក្រុមហ៊ុន Neuralink ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2016ដោយលោក Elon Musk និងក្រុមវិស្វករមួយក្រុមទៀតនៅក្នុងគោលបំណងផ្សំបន្ទះឈីបចូលទៅក្នុងគូក្បាលមនុស្សដើម្បីជួយឲ្យអ្នកជំងឺមានលទ្ធភាពក្នុងការធ្វើចលនាអាចទំនាក់ទំនងនិងស្ដារចក្ខុវិស័យឡើងវិញគម្រោងផ្សំបន្ទះឈីបនេះទទួលបានជោគជ័យចំនួន2លើករួចមកហើយនៅសហរដ្ឋអាមេរិកក្រុមហ៊ុន Neuralink របស់លោក Elon Musk បានគូបញ្ជាក់ថាឧបករណ៍នេះដំណើរការបានយ៉ាងល្អនៅក្នុងអ្នកជំងឺសាកល្បងទី2ដែលប្រើសម្រាប់ការលេងហ្គេមនិងរៀនពីរបៀប design 3D ផងដែរ
នៅក្នុងពេលថ្មីថ្មីនេះក្រុមហ៊ុន Google បានលុបចោលគម្រោងផលិត Pixel Tablet 3ខណៈដែលបុគ្គលិកធ្វើការផ្នែកនេះគឺត្រូវបានបដូរទៅគម្រោងផ្សេងនោះក្រុមហ៊ុន Google ត្រូវបានរាយការណ៍មកថាបានសម្រេចចិត្តលុបចោលនៅគម្រោងអភិវឌ្ឍ Pixel Tablet 3ចំនួនថ្មីរបស់ខ្លួនដែលមានកូដខាងក្នុងមានឈ្មោះថា Kiyomi ការសម្រេចចិត្តនេះគឺត្រូវបានធ្វើឡើងកាលពីសប្តាហ៍មុនហើយក្រុមដែលកំពុងតែធ្វើការលើគម្រោងនេះត្រូវបានគេចាត់តាំងឡើងវិញដោយបដូរទៅធ្វើការលើគម្រោងផ្សេងជំនួសនៅក្រុមហ៊ុននោះនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន GSM Arena របាយការណ៍នេះគឺត្រូវបានរាយការណ៍ដោយឧស្សាហកម្មចិត្តស្និទ្ធនឹង Google ក៏ប៉ុន្តែមិនត្រូវបានបង្ហាញអត្តសញ្ញាណនោះទេយ៉ាងណាមិញជំវិញដំណឹងអំពីការលុបចោលគម្រោងអភិវឌ្ឍ Pixel Tablet 3ឬក៏ Tablet Pixel ចំនួនទី3នេះគឺត្រូវបានគេពិភាក្សាថា Google អាចនឹងលុបចោលការផលិតទាំងស្រុងតែម្ដងពលគឺ Pixel Tablet 2ដែលគ្រោងប្រកាសនៅក្នុងឆ្នាំ2025ខាងមុខអាចនឹងជា Model Tablet ចុងក្រោយបង្អស់របស់ក្រុមហ៊ុននេះគួរជម្រាបជូនផងដែរថានេះមិនមែនជាលើកទី1ទេដែលក្រុមហ៊ុន Google សម្រេចលុបចោលនៅគម្រោងអភិវឌ្ឍ Tablet របស់ខ្លួនដោយកាលពីឆ្នាំ2019កន្លងទៅធ្លាប់បានលុបចោលម្ដងនិងបានចាប់ផ្ដើមអភិវឌ្ឍឡើងវិញនៅក្នុងឆ្នាំ2022ហើយបានចេញផ្សាយនៅ Tablet Pixel ចំនួនទី1កាលពីឆ្នាំ2023កន្លងទៅយ៉ាងណាគួរផ្សំទៅនឹងបញ្ហាក៏ដូចជាការសម្រេចចិត្តនានាត្រូវបានប្រភពជាច្រើនសន្មតថា Google ទំនងជាមើលឃើញនៅគម្រោងផ្សេងហើយគ្មានបំណងបន្តអភិវឌ្ឍ Tablet ចំនួនថ្មីៗបន្តទៀតនោះទេសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today